បានលោកអ្នកនាងជាទីមេត្រីតំណាងរាស្ត្រដ៏មានឥទ្ធិពលម្នាក់របស់សហរដ្ឋអាមេរិកមកពីខាងគណៈបកកណ្ដាលអំណាចគឺគណៈបកសាធារណរដ្ឋបានឡើងបកស្រាយសេចក្តីព្រៀងច្បាប់របស់លោកដើម្បីដាក់ទណ្ឌកម្មលោកហ៊ុនសែននិងក្រុមមន្ត្រីរបស់លោកសំណើធ្វើច្បាប់នេះត្រូវបានដាក់ដល់សមាជិកសភាអាមេរិកផ្សេងទៀតដើម្បីគ្រប់គ្រងការពីថ្ងៃទី11ខែឧសភាម្សិលមិញនេះ ប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាអះអាងថាសេចក្តីព្រៀងច្បាប់របស់អាមេរិកគឺជាច្បាប់មួយដែលធ្វើឡើងនៅក្នុងបំណងទុច្ចរិតប្រឆាំងនឹងកម្ពុជាតែប៉ុណ្ណោះបាទទោះជាយ៉ាងនេះក្តីអ្នកវិភាគប្រមានថាច្បាប់ថ្មីនេះនឹងមានឥទ្ធិពលប្រឆាំងទៅនឹងមន្ត្រីរបបលោកហ៊ុនសែនដែលបានចូលរួមសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកតាំងសារដាមានសេចក្តីរាយការណ៍លម
นังปาซิฟิกลูกแทดโยโฮกำปองปนเลือนกับอนามัติกรายเปลี่ยนฉบับประบอกโลกมวยสลายอัมพีละทิประเทศตะบไตในกัมพูชีชนะปีปอนดอกประบอยขนมบมนองและต้นกรรมภายในเฮรันบัตโตนังกาทัวดำน้าดอกกรมเหมือนไตรจอนขั้วระบอรัฐาภิบาลกัมพูชีในขนมสกัดในทลายการระบอบโลกการปิดท้ายประหัตตีดอกแค่อุสเพียมาสลมิงกล่าวเป็นลูกหลังทวีกาเบาใส่ในขนมสวรรค์ในรัฐสเพรุ่ยลูกบ้านประมีนดอกระบอบโลกคนแสนถาฉบับสลายปีประเจตบไตชนามปีปอนดับประไว้ดีทวีหลังขนมโกบมน้องประช่างตนนังอำเภอบำเพ็ญบำพลายประเจตบไตนังอำเภอรมโลกบำเพียนสติมนุในระบอบโลกคนแสนลูกบรรทออทาฉบับนี้หนึ่งจัดประเทศนาการเมืองมัดเตลเลบกุลแตงหลายนะได้ประพฤติอำเภอรมโลกบำเพียนดอกกูอ้อยสอบขปุ่มจังนี้สกัดในทลายการระบาดโรคเทียโฮดอดได้ประกาศถ่าสหรัฐอเมริกาหนึ่งบอกการฉบับในหลังดำเนินปราวิทยาการภายในรัฐบาลได้เมียนทรัพย์ขนงการดัดตัวนักการเตลกรมมันตรายจวนขบวนในระบบโลกคนแสนได้โจร่วมบังพลิกบังพลายประเชิดตะปไตยระบบประเทศลูกบรรทออทาฉบับนี้หนึ่งช่วยเอาประเชิดปลอดขมายเมียนลัตเพียบในขนงการต่อสู้ดำเนินประเชิดตะปไตยปีโปรวิทยาการฉบับนี้หนึ่งอาจบังใบอำนาจประโมทประดมในระบบโลกคนแสนบานตัวจียังนากระดอยมันตรายจวนขบวนในคณะปะประชาชนกัมพูชีอาอังถากาปนปองระบอบดำนางเรศารอดำริกขนงกาทวยฉบับดาสัมพิษมาเลยกัมพูชีอาจจะการรวมโลกบ่มเปลี่ยนตะเลดานัทบัตไตระบอบกัมพูชีแนะนำเปียกคณะปะประชาชนกัมพูชีลงสกอิสานบันหักดำนางกาทวยฉบับระบอบดำนางเรศอเมริกทักกัมปงบังฮันปีมหิจตาตรวจตราอำนาจระบอบล้วนเลือกปีพบโลกปนสถาบันนิติบัญญัติประเทศนาเกิดฉบับสำหรับเอาไปเชื่อจนประเทศนกปราตราไอ้มูลหายได้บานกอดเธอฉบับดำไปเก็บสังกัดมาเลือบริจีนาจักกัมพูชีทวิญญาณังบุญมีการช่อมวยอันนั้นไอ้บทสนาเชียมันทัดในขนมปะได้ปอดารอดำริเจบางก็ได้ท้ากอดเธอฉบับทั้งดำไปรุมลบหรือไอ้เรียกเพียบนั่งอธิปไตยเพียบบอกปฏิพองที่ปฏิพองปฏิเซ็งในเรือไปครบโลกให้บ้างวิหารโดยยังกอดตังโคลนเชียงมีกลางในเรื่องไปพบโลกอันนั้นวิจิการมันตรำตรายเทให้มันสลบไปตามกฎการละทิพย์เจตุปไตเตตัวจะยังนากระดอยกรมในจำเนียนในเยธาการบังคับฉบับระบอบสหรัฐอเมริกมันบานรวมโลกเลือดแดนอัฐปไตยระบอบประเทศนามวยนูเตปนใต้ประตูถวิ้งฉบับนู้ทเวลังขนมแดนสมัติกันระบอบอเมริกดำใบปราบปราวิเทนกาหรืออัตปุระบอบขลุ่นขนมกรอบคันกิจกาบอร์เตสแต่ปนอแนววิพีไอกรีลงบันดาลมังไฮเมียประสาทาสกัดได้เปลี่ยนฉบับประวัติดำนางเรียอเมริกันลูกเทดโยโฮหนึ่งเมียนอัติปุลทเวอปาตังเกตดอลบกุลหรือมนตรีต่างหลายนะได้ก็ครึกก็เกรงโจได้โจจึงจมวยโลกคนแสนขนมการรุมลบอำนาจรุมลบสิทธิมนุษย์หนึ่งบำพลายโกลกาประเชียธปไตยอาเชียจึงเรียนมูลจิตไอคือเรียนต่อไปเชียงกาแทนเกียร์แต่ทุกช่วงบางประปรายแต่ดูจีการที่ดวงจิตตอนกลางก็เลยดาวรบกวนจีนในภูมิเนี่ยแต่ที่เวียนจีนการแทนเกียร์ก็ดอลแต่การท่าทุ่งอ้อยแต่แม่นวมรบกวนจีนนั้นก็ต้องไปก้าวคนชาติตอนประเจี๊ยบแบบเงินก็ทุ่งทั่วได้แบบใช่ไหมระหอนมาตลเป็นนี่ระบบโลกคนแสนเนื้อแต่จานเจ้ากาเตียมตีระบบสหกรมอันตรายจิตดำใบเอาคณะปะสังกูจิตอาจจะร่วมกับบอชนาวจิตเนี่ยคายกะกระดาขามกนี่ดอดายล์เมื่อดังน้อมได้การนำนาเชียงสามสิบชั่นนำรูปนี้บานประกาศมาดองหายมาดองจิตถ้าคณะปะสังกูจิตหนึ่งขมิ้นไทยอาจจะรู้หลังเว้นบานุลอยคณะปะสังกูจิตเติร์กบานระบบโลกคนแสนรวมเบจ้าการปีจงชั่นนำปีปอนรับประปีคราวอีปีคณะปะประชังมวยนี่บานตัวสำเร็จความตรอปลูกตึกปลูกได้ในโครงการบอชนอตกรมประชาคมสังกัดการปีขายมิโทนาดำเนินการบอชนอตในกัมพูชีในซอลไตระยะไปเชียงมวยขายเทียบปนนอหนึ่งจับดำเนินการหายระหุนมาตลเป็นนี้ยังหายน่าเมียนคณะปะจำนวนประมวลหายบานโจบัญชีในคณะกรรมการเชิดเรียบจำการบอชนอตก็โจบอ
ទោះជាយ៉ាងណាក៏ដោយតំណាងរាស្ត្រអាមេរិកលោកថេតយូហូធ្លាប់ប្រាប់អាស៊ីសេរីថាប្រសិនបើគណៈបក្សសង្គ្រោះជាតិមិនអាចចូលរួមការបោះឆ្នោតបានទេនោះការបោះឆ្នោតដែលរៀបចំដោយរបបលោកហ៊ុនសែនគ្រាន់តែជាការបោះឆ្នោតបែបបោកប្រាស់ប៉ុណ្ណោះ I think it's just a show that Hun Sen is allowing opposition parties, but it's a sham. លោកហ៊ុនសែនបានតតចោលគណៈបកប្រឆាំងដ៏ធំមួយនេះចេញហើយឲ្យគណៈបកតូចតាជាច្រើនទៀតចូលរួមការបោះឆ្នោតដើម្បីប្រកាសថាខ្លួនបើកឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប៉ុន្តែអ្នកណាក៏ដឹងដែរថាការបោះឆ្នោតបែបនេះគឺជាការបោះឆ្នោតបោកបញ្ឆោតគឺជាការបោះឆ្នោតបែបកំប្លុកកំប្លែងមិនអាចយកជាការបានទេបាទ ហើយអ្វីដែលលោកហ៊ុនសែនធ្វើដូច្នេះគឺដោយសារតែគាត់ខ្លាចគាត់បន្ទុកចិត្តខ្លួនឯងជាពិសេសខ្លាចបាត់បង់អំណាចតែម្ដងដូច្នេះគាត់ធ្វើអ្វីដែលអាចធ្វើទៅបានដើម្បីបន្តក្តោបក្រាបអំណាចបន្តទៀតបាទលោកបន្តថាប្រសិនបើរបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមប្រកួតប្រជែងការបោះឆ្នោតទេនោះជម្រើសដ៏ល្អបំផុតគឺប្រជាពលរដ្ឋកុំទៅបោះឆ្នោតតែម្ដងពេលនោះពលរដ្ឋខ្មែរទៅវ
ដែលមានការបោះឆ្នោតនៅកម្ពុជានោះខ្ញុំតាំងសារដាអាស៊ីសេរីពីរដ្ឋធានី Washington បាទជំវិញការចូលរួមការបោះឆ្នោតពីគណៈបកនយោបាយនៅក្នុងប្រទេសកម្ពុជានេះដែរគឺគណៈបកប្រជាធិបតេយ្យមូលដ្ឋានយល់ថាការសម្រេចចិត្តចូលរួមការបោះឆ្នោតនេះពេលខាងមុខដោយសារតែគណៈបកនេះមានសង្ឃឹមថានឹងទទួលបានការគ្រប់គ្រងក្នុងការបោះឆ្នោតនោះ ក៏ប៉ុន្តែអ្នកវិភាគបង្ហាញមិនសូវថាមានក្តីសង្ឃឹមទេសម្រាប់គណៈបកថ្មីនេះដែលអាចដើរតួជំនួសគណៈបកប្រឆាំងបាននោះលោកវ៉ែនសមីតរាយការណ៍ព័ត៌មាននេះអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនដែលធ្លាប់ប្រកាសមិនចូលរួមការបោះឆ្នោតប៉ុន្តែបដូរចិត្តចូលរួមបោះឆ្នោតឡើងវិញនោះលើកឡើងថាលោកយល់ពីអារម្មណ៍របស់គណៈបកប្រឆាំងដែលប្រតិកម្មទៅនឹងគណៈបកលោកដែលសម្រេចចិត្តចូលរួមការបោ
ដែលចង់ឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតនោះគឺមិនទទួលបានជោគជ័យឡើយដូច្នេះគណៈបកប្រជាធិបតេយ្យមូលដ្ឋានត្រូវតែចូលរួមការបោះឆ្នោតដើម្បីផ្តល់ឱកាសឲ្យពលរដ្ឋមានជម្រើសក្នុងការផ្លាស់ប្តូរ ហើយជប៉ុនគេនៅបន្តហាក់ការជាមួយរដ្ឋាភិបាលគ្រប់គ្រងអាការបោះឆ្នោតហើយគេគ្រាន់តែចង់ឃើញឲ្យដំណើរការបោះឆ្នោតនឹងរៀបចំទៅបានល្អហើយមានដំណាងឆន្ទៈពីប្រជារដ្ឋមានការចូលរួមពីគណៈបកប្រឆាំងតែគុំមន្តរជាតិចង់មិនចង់ក៏មិនចង់ឲ្យប្រទេសកម្ពុជានឹងវាកលាប់ចាក់គឺមិនគ្រប់គ្រងអាការរំលាយគណៈបកប្រជាជាតិនឹងកម្អោយប៉ុន្តែគេមិនចង់ឃើញភាពចលាចល ភាពបកបោសម្រាប់គុំខ្មែរទីចឹងទីនឹងបន្តសហការជាមួយរដ្ឋាភិបាលដែលកើតពីការបោះឆ្នោតនេះបន្តទៅទៀតកាលពីថ្ងៃទី6ឧសភាគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានសម្រេចចិត្តចូលរួមប្រកួតប្រជែងបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនេតិកាលទី6នៃរដ្ឋសភានាខែកក្កដាខាងមុខការសម្រេចបែបនេះរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺឈលលើការវាយតម្លៃលើលក្ខខណ្ឌចំនួន4ចំណុចដែលគណៈបកបានដាក់ចេញរួមមាន សេរីភាពនៃការធ្វើសកម្មភាពនយោបាយគ្មានការគម្រាមកំហែងលើសកម្មជនសេរីភាពនៃការផ្សព្វផ្សាយនិងការបើកសិទ្ធិឲ្យមានការចូលរួមសង្កេតការបោះឆ្នោតពីគ្រប់ភាគីពាក់ព័ន្ធប៉ុន្តែក្រោយការសម្រេចចិត្តរបស់គណៈបកនេះរងនឹងការរិះគន់ពីគណៈបកសង្គ្រោះជាតិនិងស្ថាបនិកមិនដែលប្រសង់ឯករាជ្យព្រះរាជគុណបុត្របន្ទិញលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិបានលើកឡើងថាគណៈបកដតីទៀតដែលចូលរួមការបោះឆ្នោត ដោយឆ្លៀតឱកាសមិនមានវត្តមានគណៈបកសង្គ្រោះជាតិគឺគ្រាន់តែលំអឆាកខោនរបស់របបផ្ដាច់ការរៀបចំការបោះឆ្នោតខ្លែងៗដើម្បីបន្តកាន់អំណាចរបស់ខ្លួនតែប៉ុណ្ណោះអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនបានសរសេរឆ្លើយតបនៅលើ Facebook របស់លោកថាលោកប្រធានសំរងស៊ីធ្វើពហិការការបោះឆ្នោតគឺជាការជ្រើសរើសផ្លូវអស់សង្ឃឹមប៉ុន្តែគណៈបករបស់លោកបានជ្រើសរើសផ្លូវមានក្តីសង្ឃឹម នឹងការចូលរួមជ្រុងទងប្រជាធិបតេយ្យបន្តប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូយល់ថាការជ្រើសរើសផ្លូវណាមួយរបស់គណៈបកនយោបាយគឺជាសិទ្ធិរបស់គណៈបកនោះ
ប៉ុន្តែគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏ត្រូវពិនិត្យមើលពីបញ្ហាវិបត្តិនយោបាយអភិជាក្រិតនៃកោជបនិងការមិនចូលរួមពីគណៈបកសង្គ្រោះជាតិដែលថាគណៈបកនេះសម្រេចចិត្តចូលរួមការបោះឆ្នោតគឺជាការដើរលើផ្លូវមានសង្ឃឹមនោះលោកហងវិទូយល់ថាក្តីសង្ឃឹមរបស់គណៈបកនេះតែជួយបំផុតក្នុងការដណ្ដើមយកជ័យជំនះលើគណៈបកកណ្ដាលអំណាច บางเช่นก็โยเคยมาดีเป็นไงตามอยู่บ่อยนุ่มโยเคยทาโดยเกณฑ์สังคมแต่หน้าสำนักนับปั้มเจี๊ยบเจี๊ยบไทยมือทานมาเป็นไงทุจริตมาแต่ได้แต่เชียงตัวเลยเชียงกรุงเหล่ากาสำนักจัดบอกว่าทุบใบจีกาสำนักจัดนั้นมีข้อที่เราไม่ได้นั้นเป็นไงจีจงพระสุโยเคยทาดีอาศัยจนเลยการสำนักจัดมากนับปั้มให้มือเจี๊ยบก็อาศัยจนเลยการความโตระบอบจีบรอดได้หมดตัวหนึ่งไทยตีดอกมวยอุตสเพียนี้ មានគណៈបកនយោបាយចំនួន6ហើយបានចុះបញ្ជីនៅកោជបការចុះបញ្ជីគណៈបកនយោបាយនេះគឺបញ្ចប់នៅថ្ងៃទី14ខែឧសភាខាងមុខគណៈបកនយោបាយចំនួន4ផ្សេងទៀតរួមមានគណៈបកអំណាចខ្មែរគណៈបកភ្លើងទៀនអតីតគណៈបកសំរងស៊ីគណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកសិទ្ធិមនុស្សដែលបង្កើតឡើងដោយលោកកឹមសុខាបានប្រកាសមិនចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី23ខែកក្កដាខាងមុខនេះទេ ដោយចាត់ប្រកាន់ថាស្ថាប័នរៀបចំការបោះឆ្នោតមិនអាចរៀបនិងវិបត្តិនយោបាយមិនទាន់បានបញ្ចប់ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បាទស្របពេលដែលថ្ងៃកំណត់ឈប់ទទួលចុះឈ្មោះបញ្ជីបកនយោបាយនិងបេក្ខជនចុះឈ្មោះសម្រាប់ការបោះឆ្នោតជាតិនាថ្ងៃទី29ខែកក្កដាខាងមុខនេះគឺនៅសល់ពេលមិនដល់3ថ្ងៃទៀតនោះគណៈបកជាតិនិយមនៅថ្ងៃទី11ខែឧសភាបានចេញសេចក្តីប្រកាស មិនចូលរួមការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រដែលប្រព្រឹត្តទៅនៅថ្ងៃទី23ខែកក្កដានោះទេគណៈបកនេះទាមទារឲ្យមានការពិនិត្យច្បាប់និងលិខិតបទដ្ឋានគតិយុត្តដែលជាឧបករណ៍បម្រើការបោះឆ្នោតតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលធានាឲ្យមានភាពស្មើគ្នានៅចំពោះមុខច្បាប់និងទាមទារឲ្យមានការដោះស្រាយរវាងភាគីពាក់ព័ន្ធសំដៅឲ្យការបោះឆ្នោតមួយនោះគឺប្រកបទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌និងអាចជឿទុកចិត្តបានដែលឆ
ដែលមានគណៈបកចំនួន5ហើយដែលប្រកាសមិនចូលរួមការបោះឆ្នោតក្នុងនោះមានគណៈបកអំណាចខ្មែរគណៈបកភ្លើងទៀនគឺអតីតគណៈបកសំរងស៊ីគណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកសិទ្ធិមនុស្សដែលបង្កើតឡើងដោយលោកកឹមសុខានិងគណៈបកជាតិនិយមនេះ បាទលោកអ្នកនាងជាទីមេត្រីស្របពេលដែលការបោះឆ្នោតកាន់តែខិតជិតមកដល់ហើយណាដែរនេះគឺអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានបានប្រាប់ទៅលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិថាកុំអោយយកលទ្ធផលបោះឆ្នោតរបស់ប្រទេសម៉ាឡេស៊ីដែលគណៈបកប្រឆាំងឈ្នះឆ្នោតនោះមកប្រៀបធៀបទៅនឹងការបោះឆ្នោតនៅកម្ពុជាព្រោះទស្សនៈភាពនយោបាយរបស់ប្រទេសទាំងពីរគឺមិនដូចគ្នាទេ លោកសំរងស៊ីកាលពីថ្ងៃទី9ខែឧសភាបានអំពាវនាវកុំឲ្យប្រជាពលរដ្ឋអស់សង្ឃឹមនៅក្នុងការយកជ័យជំនះទៅលើគណៈបកកណ្ដាលអំណាចឲ្យសោះព្រោះអ្នកគ្រប់គ្រងគណៈបកប្រឆាំងកម្ពុជាកំពុងតែកើនសន្ទុះខ្លាំងដូច្នេះគណៈបកប្រឆាំងនៅកម្ពុជានឹងអាចបោះឆ្នោតដោយគណៈបកប្រឆាំងនៅម៉ាឡេស៊ីដែរ មន្ត្រីនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសាននិយាយថាបកប្រឆាំងនៅប្រទេសកម្ពុជាស្លាប់បាត់ទៅហើយដូច្នេះពួកគេគ្មានលទ្ធភាពឯណានឹងចូលរួមការប្រកួតប្រជែងនយោបាយដោយបកប្រឆាំងនៅប្រទេសម៉ាឡេស៊ីបាននោះឡើយលោកនិយាយថាលោកសំរងស៊ីឲ្យតែឃើញគណៈបកប្រឆាំងប្រទេសណាឈ្នះឆ្នោតគឺយកលទ្ធផលនោះមកប្រៀបធៀបជាមួយប្រទេសកម្ពុជាហើយ អាណាចក្រអង់គ្លេសហើយតោះអាណាចក្រអង់គ្លេសហើយនៅទៅមិនរួមមិនមែនតាមពួកថាទេតាមការកាត់ខំធ្វើកសាងសមត្ថភាពកសាងគុណសម្បត្តិស្នាដៃតែយើងបោះសំងទីដើរតែញញងដើរតែអុចអើដើរតែទីកលធ្វើទៅធ្វើទៅវាកាន់តែមានគុណវិបត្តិធ្ងន់ឡើងធ្ងន់ឡើងនៅមុខអរុទ្ធអញ្ចឹងទេអាការស្ដាប់ហើយនេះសំចង់ឲ្យអ្នកណាមកសួរប្រាស់ក្រុមខ្លួនឯង បាទកាលពីថ្ងៃទី9ខែឧសភាពលរដ្ឋម៉ាឡេស៊ីបានបោះឆ្នោតទម្លាក់គណៈបកកណ្ដាលអំណាចគឺគណៈបកបារសាន់ណាសិនណាលរបស់លោកណាជីបរ៉ាហ្សាក់លោកណាជីបរ៉ាហ្សាក់អតីតរដ្ឋមន្ត្រីម៉ាឡេស៊ីបាទអតីតនាយករដ្ឋមន្ត្រីប្រទេសម៉ាឡេស៊ីបានរងការចោទប្រកាន់ប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរក្រោយពីលោកបានដឹកនាំប្រទេសតាំងតែពីឆ្នាំ2009មក
លោកសំរងស៊ីលើកឡើងនៅពេលដែលលោកជួបអ្នកគាំទ្ររបស់លោកនៅឯរដ្ឋវើជីញ៉ានៅសហរដ្ឋអាមេរិកនៅក្បែររដ្ឋធានីវ៉ាស៊ីនតោននេះថាស្ថានភាពរបស់គណៈបកប្រឆាំងនៅប្រទេសម៉ាឡេស៊ីគឺស្រដៀងគ្នាទៅនឹងគណៈបកប្រឆាំងនៅកម្ពុជានោះដែរព្រោះមេបកប្រឆាំងជាប់គុកដូចគ្នាហើយកត្តានេះបាននាំឲ្យគណៈបកនេះឈ្នះឆ្នោតព្រោះមានការរួមសាមគ្គីគ្នារវាងគណៈបកក្រៅរដ្ឋាភិបាលផ្សេងទៀត លោកសំរងស៊ីស្នើឲ្យអ្នកគាំទ្ររបស់ខ្លួនកុំបោះបង់ចោលការតស៊ូព្រោះគណៈបកប្រឆាំងអាចនឹងទទួលបានលទ្ធផលដូចគណៈបកប្រឆាំងនៅប្រទេសម៉ាឡេស៊ីដែរយើងខិតខំតស៊ូយ៉ាងស្មោះត្រង់យ៉ាងប្តូរប្រាច់ប្រជារាស្ត្រកាន់តែច្រើនឡើងរឹងមាំអត់ទៅណានទីជំហរដាច់ខាតនៅមូលដ្ឋាននឹងកម្លាំងរបស់គណៈបកកម្លាំងទី2គឺថ្នាក់ដឹកនាំបើថ្នាក់ដឹកនាំច្បាស់លាស់ដោយគឹមសុខាសំរងស៊ី គ្នាយើងទាំងអស់គ្នាច្បាស់លាស់អញ្ចឹងយើងបំពេញលក្ខខណ្ឌទាំងអស់ហ្នឹងហើយមិនយូរមិនឆាប់កម្ពុជាថ្ងៃស្អែកដូចម៉ាឡេស៊ីថ្ងៃនេះអញ្ចឹងបាទអតីតមន្ត្រីសង្គមស៊ីវិលធ្វើការតាក់ទងទៅនឹងកិច្ចការបោះឆ្នោតលោកយៀងសុធីរ៉ាឯណោះឲ្យដឹងថាបើសិនជាការបោះឆ្នោតនៅខែកក្កដាខាងមុខនេះមានគណៈបកប្រឆាំងចូលរួមគណៈបកប្រឆាំងនឹងអាចទទួលបានលទ្ធផលប្រហាក់ប្រហែលទៅនឹងការបោះឆ្នោតនៅប្រទេ
ประเทศมาเลเซียจีประเทศที่บุ้นได้มีคณะปะประชังชนะชนะเลือกปะการอำนาจนี่ ประเทศมาเลเซียได้มีคณะปะประชังชนะชนะนั้นก็มีประเทศภูมิประเทศอินโดนีเซียและประเทศฟิลิปปินส์ได้มีคณะปะประชังบานชนะชนะในเปกันลองตือบาลลูนเนียนจิตติเมตรัยจุ่มวิ่งหนึ่งกาบชนะในได้จุ่มวิ่งหนึ่งกาขมิ้นวัตเตอร์มีนระบกคณะปะประชังจุ่มวิ่งหนึ่งพฤติการในขนมดับบอลได้มีคณะปะประชังชนะชนะโดยในประเทศมาเลเซียกาปีเปิดทำไมนิสระในขนมหยุบนี่คือยืนในขนมเวทีการในสำหรับประชุมอาเซียนสำหรับการวิธีปีเมาปรำปีกันละดำเมาปรำใบกันละนี่คือประเทศอันดับบัตรบอลยืนคือพา
ការកាត់ទោសសមាជិកនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិទាំងដប់មួយអ្នកឯណោះវិញគឺកាលពីថ្ងៃទី10ខែឧសភាម្សិលមិញនេះនឹងអង្គការសហប្រជាជាតិឯណោះខកចិត្តនិងប្រព័ន្ធតុលាការរបបលោកហ៊ុនសែនយ៉ាងខ្លាំងនៅក្នុងការជំនុំជម្រះក្តីអ្នកទាំងដប់មួយរូបដែលត្រូវបានសាលាឧទ្ធររក្សាការផ្តន្ទាទោសតទៅទៀតដោយសារតែបញ្ហានៃភាពមិនយុត្តិធម៌នៅក្នុងការជំនុំជម្រះក្តីនិងបញ្ហាជ្រៀតជ្រែករបស់របបលោកហ៊ុនសែននៅក្ន
ไทราวินาซัม ดาสนีบานทลายในขนมกับนัดสังขัยสไตล์ปีการปีเชียในไทยติดดับมุ้ยไข่อุสเพียนี่ดาวิบานบัญชีอาทาองค์การสหประชาชาติบานตามคล้อมเมืองสถาปนาการจำนวนจุ่มแรกได้กันลองมอกแต่งเนื้อสลาดดับบงเนื้อสลาอัลท่อหายการยาไลสุดมนุษย์ระบอบองค์การสหประชาชาติประจำในการปีเชียส่งเกตเคยเนื้อเพียบคว้าจนละ แต่ตอนตนังกาจุ่มนมจุ่มแร่ได้เหมือนไอ้ปัดดอลพิบยุติท้อนึงจะอธิปลมันหล่อดอลสกดายสำหรับตอนเตี้ยโตเนี่ยแต่งดับปีรูปนู่แต่ใส่ราวินาซามดาสนีสังกัดทุนเลือนในเตวิติตลากาได้จุนจอบจอดเหมือนไอ้ต่อสู้ต่อตุลสู้จำลายต่อตุลตนังดามเหมือนดังหายเนี่ยแต่งดับมวยนุกอตลากาเหมือนปัดดอลเปรย์เวียกรุบกร้อนดับใบนังเมียนอากาศกาปีครุนในครองสถาปนาการนู่นเลยในใส่บรรทายเตี้ยทานในครองเปย์สถาปนาการขมิ้นพอต่างนามวยได้บังหันทานเนี่ยแต่งดับมวยเนี่ยนุบาน
ដែលបានបង្ហាញពីការប្រឆាំងនឹងអង្គការសង្គមស៊ីវិលដែលហ៊ានរិះគន់របបនេះសហគមន៍អន្តរជាតិដទៃទៀតក៏បានលើកអំពីកង្វល់ទាំងអស់នេះដែរ
របបលោកហ៊ុនសែនបានចាប់ខ្លួនសកម្មជននិងមន្ត្រីគណៈបក្សសង្គ្រោះជាតិ11នាក់ដាក់ពន្ធនាគារដោយចោទប្រកាន់ថាពួកគេបានចូលរួមដឹកនាំចលនាកបកម្មនិងករណីហិង្សាក្បែរទីលានប្រជាធិបតេយ្យកាលពីខែកក្កដាឆ្នាំ2014 ការបន្តផ្តន្ទាទោសសមាជិកនិងអ្នកគាំទ្រគណៈបក្សប្រឆាំងទាំង11រូបនេះរងការរិះគន់យ៉ាងខ្លាំងពីអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិ អង្គការលីកាដូរកឃើញថាភស្តុតាងជាវីដេអូដែលត្រូវបានដាក់ជូនតុលាការបានបង្ហាញថាជនជាប់ចោទមួយចំនួនមានភាពសកម្មនៅក្នុងការព្យាយាមរារាំងមិនឲ្យមានអំពើហិង្សាកើតឡើងហើយបានជួយការពារសមាជិកសន្តិសុខខណ្ឌដែលរងរបួសនឹងថែមទៀតផង ចំណែកឯនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brad Adams ចាត់ទុកការចោទប្រកាន់របស់តុលាការរបស់លោកហ៊ុនសែនមកលើអ្នកទាំង 11 នាក់នោះថាគឺជាការប្រឌិតបទចោទដើម្បីដាក់បន្ទុកបកប្រឆាំងតែប៉ុណ្ណោះ លោកហៅការយកប្រព័ន្ធតុលាការដើម្បីបង្ក្រាបបកប្រឆាំងបែបនេះថាជាការផ្ញើសារមួយឲ្យលឺដល់សហគមន៍អន្តរជាតិថាការតវ៉ាដោយអហិង្សាជាសាធារណៈណាមួយក្រោមរបបដឹកនាំរបស់លោកហ៊ុនសែនគឺស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ លោក Brad Adams បានស្នើឲ្យរបបលោកហ៊ុនសែនបញ្ឈប់ប្រើប្រាស់ប្រព័ន្ធតុលាការមកធ្វើជាឧបករណ៍នៅក្នុងការធ្វើទុកបុកម្នេញមកលើបកប្រឆាំងតទៅទៀត បាល់លូនអ្នកស្ដាប់ជាទីមេត្រីក្រុមមេដឹកនាំជាន់ខ្ពស់នៅក្នុងរបបក្រុងភ្នំពេញនៅព្រឹកថ្ងៃទី 11 ខែឧសភានេះបានប្រជុំគ្នាសម្រេចកែប្រែច្បាប់ចំនួន3គឺច្បាប់ស្ដីអំពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីច្បាប់ស្ដីពីសញ្ជាតិនិងច្បាប់ស្ដីពីការគ្រប់គ្រងនិងការធ្វើអាជីវកម្មធនធានរ៉ែសង្គមស៊ីវិលឃ្លាំមើលរឿងនេះសម្ដែងការសោកស្ដាយចំពោះការកែប្រែច្បាប់ទាំង3ដែលគ្មានការចូលរួមផ្ដល់មតិយោបល់ពីពួកគាត់ បានលោកជាតិចំណានរាយការណ៍ជំនាញព័ត៌មាននេះអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានសរសេរនៅក្នុង Facebook របស់លោកថាសេចក្តីព្រាងច្បាប់ទាំង3នោះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកគណៈរដ្ឋមន្ត្រីសម្រេចអនុម័តទាំងស្រុងដោយគ្មានការកែប្រែច្បាប់ដែលត្រូវអនុវត្តទាំងស្រុងនោះរួមមានសេចក្តីព្រាងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីសេចក្តីព្រាងច្បាប់ស្តីពីសញ្ជាតិនិងសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងនិងអាជីវកម្មធនធានរ៉ែ អ្នកធ្វើការផ្នែកសង្គមភ្ញាក់ផ្អើលចំពោះការអនុម័តសេចក្តីព្រាងច្បាប់ទាំងនោះរបបក្រុងភ្នំពេញមិនបានផ្ដល់ឲ្យសង្គមស៊ីវិលជំនាញសិក្សានិងផ្ដល់មតិឡើយនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនីភាពសង្គមកម្ពុជាលោកសុនជ័យយល់ថាច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីគួរត្រូវបានកែប្រែតាំងពីដប់ឆ្នាំមុនព្រោះគណៈរដ្ឋមន្ត្រីរបបក្រុងភ្នំពេញមានសមាជិកច្រើនស្គាល់ច្បាស់ហាក់ដ
ដែលមានមន្ត្រីដ៏ច្រើននៅស្ថាប័ននេះទៅដាក់នៅថ្នាក់មូលដ្ឋានវិញ ព្រោះនៅមូលដ្ឋានត្រូវការមន្ត្រីច្រើននៅធ្វើការគៀកនឹងពលរដ្ឋក្រុមប្រតិកម្មរហ័សឯងជាដើមនោះប្រតិកម្មរហ័សខ្ញុំគិតថាវាទៅប្រតិកម្មរហ័សនៅកម្រិតខុំកម្រិតស្រុកនោះខ្ញុំគិតថាក៏អាចយឺមួយល្អដែរដើម្បីប្រតិកម្មរហ័សឆ្លើយតបជាមួយនឹងតម្រូវការរបស់ប្រជាពលរដ្ឋការថាជាទម្រង់មួយដើម្បីត្រៀមខ្លួននៅឲ្យគៀកនឹងប្រជាពលរដ្ឋបម្រើប្រជាពលរដ្ឋចំទៅនឹងសេរីត្រូវការរបស់ពួកគេទាំងការងាររដ្
ការពីឆ្នាំ1996កាលសិបបួនសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីដែលត្រូវបានគណៈរដ្ឋមន្ត្រីអនុម័តនិងឯកភាពទាំងស្រុងត្រូវបានរៀបចំជាច្បាប់ថ្មីរួមមានប្រាំបួនជំពូកនិង49មាត្រាមាត្រាខ្លះត្រូវបានកែសម្រួលពាក្យពេចន៍និងខ្លឹមសារមួយចំនួនចំណែកសេចក្តីព្រៀងច្បាប់ស្តីពីសញ្ជាតិវិញលោកផៃស៊ីផានអះអាងថាគណៈរដ្ឋមន្ត្រីធ្វើឡើងដើម្បីពង្រីកការគ្រប់គ្រងកិច្
nâng phò bà rào dọc chiếc đòi miền cổ bồm nông thịnh nha ca ăn vót nâng cho ta thịt ca rộng bọc Campuchia từ lơ rộng bộ văn bộ cố nắm bây cầm nọt nâng sật tựa bàn nâng sật lẹ bọn sẵn chiếc khmái chung phố chôn đài rùa nâng lơ tạc đầy Campuchia rừng nợ bò rợt tế nâng bàn bọn bênh tam lẹ khăn này cho bập này nâng dụ cam vị thi giam mạc cùng Campuchia kram nắm bây sật mà nông nâng áp phí vọt lục sơn chung chuốn sắp sợi đây sẽ kê viên cho bập này mình trở bàn rộng bọc cổng phương bình hạn nâng hát oi sông cung xì vờ vừa ca sật xá vì đầm lấy nâng đo mà tệ dụ bò chỉ mùn lục sơn chung chuốn sông khâm thả rộng bọc cổng phương bình nâng cất cu bần thêm tiệt vì sọc tục rộng bọc bò rốt khám ai cọng tam rồi dạ sẽ kê viên cho bập sợ đây phí sân chiệt này แต่เธอผงเรียงตัวเลยบอกสิ่งที่เราเรียนเป็นทายาทที่ตัวแมนแต่ผงเรียงเราไปเพื่อการศึกษาแต่ผลแทนตัวเลยการผงเรียงกลายยุ่งยิ่งแต่เงินที่บอกไอ้จะไม่ใช่จุ่มตอนคณะกรรมการผงเรียงที่ยังสอบได้ยังตั้งตัวผงเรียงไม่สอบสกามชนปาร์ตันและเนียงลิมกัมซัว
ដោយមានគោលបំណងធានាការអនុវត្តនិងជាតិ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 ដោយមានគោលបំណងធានាការអន
នុវត្តអាចខុសពីខ្លឹមសារច្បាប់សកម្មជនបរិស្ថានរូបនេះសង្កេតឃើញថាការធ្វើអាជីវកម្មរុករករាយកន្លងមកច្បាប់បានចែងល្អប៉ុន្តែផលប្រយោជន៍ពិតប្រាកដនៃការរុករកនោះมันបានធ្លាក់ទៅលើពលរដ្ឋដូចច្បាប់ចែងនោះទេគឺតែងតែធ្លាក់ទៅលើក្រុមហ៊ុននិងមន្ត្រីខលខូចមួយចំនួនតែប៉ុណ្ណោះដូចជាក់ស្ដែងនៅខេត្តព្រះវិហារយើងឃើញប្រាប់ហើយបងប្រជាពលរដ្ឋនៅខេត្តព្រះវិហារបើសិនជាយើងទៅដល់មូលដ្ឋានយើងឃើញថាប្រជាជននៅក្នុងមូលដ្ឋានដូចជាមិនទទួលបានផលអីពីការរុករកតែហ្នឹងឯងប៉ុន្តែបែរជាបានទៅក្រុមហ៊ុនឬក៏អ្នកដែលគាត់មានអំណាចនៅក្នុងមូលដ្ឋានហ្នឹងឬក៏នៅទីក្រៅតែគាត់បានផលពីនងតែដល់ពេលប្រជាជនក្នុងមូលដ្ឋានគឺដូចជាអត់មានចំណៃឯងមិនសម្រាប់ប្រជាពលរដ្ឋក្នុងមូលដ្ឋានទេសូម្បីតែប្រជាជនយើងទូទៅហ្នឹងដូចជាមិនដែលបានទទួលបានផលអីពីការរុករករ៉ែហ្នឹងទេអញ្ចឹងសម្រាប់ច្បាប់ពិសោធន៍កម្មថ្មីហ្នឹងចេញហើយតែពីគាត់អនុវត្តតាមច្បាប់ហ្នឹងក៏វានៅតែមានពើពុករួយកាត់ឡើងដែរលោកថៃស៊ីផានបានបញ្ជាក់ថាក្នុងរយៈពេល16ឆ្នាំកន្លងទៅនេះក្រសួងបានកសាងសំណុំរឿងពាក់ព័ន្ធនឹងបទល្មើសក្នុងវិស័យរាយបានតែ14ករណីតែប៉ុណ្ណោះទៅតុលាការហើយក្នុងចំណោមនោះមានតែ3សំណុំរឿងប៉ុណ្ណោះដែលបានបញ្ចប់ជាស្ថាពរលោកបន្តថាចំពោះបទល្មើសតូចតាចក្រសួងបានត្រឹមតែអនុវត្តនីតិវិធីរដ្ឋបាលដូចជាការហាមឃាត់មិនឲ្យបន្តធ្វើអាជីវកម្មអត់ច្បាប់នឹងអប់រំណែនាំដោយពុំមានការផាកពិន័យឬអនុវត្តនីតិវិធីតុលាការដាក់ពន្ធនាគារនោះឡើយជាហេតុនាំឲ្យបទល្មើសតូចតាចនៅតែបន្តកើតមានទោះជាយ៉ាងណាលោកផៃស៊ីផានមិនបានបញ្ជាក់ថាច្បាប់ទាំង3នេះនឹងត្រូវបញ្ជូនទៅគណៈកម្មការជំនាញរដ្ឋសភានៅថ្ងៃណានោះទេអ្នកតាមដានសង្គមស៊ីវិលនិងសកម្មជនបរិស្ថានចង់ឃើញរបបក្រុងភ្នំពេញបើកឱកាសឲ្យពួកគាត់បានផ្ដល់មតិទៅលើសេចក្តីព្រាងច្បាប់ទាំងនោះជាមុនសិនមុននឹងមានការអនុម័តខ្ញុំបាទជាចំណានអាស៊ីសេរី Washington បាទលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះជានីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកអ្នកនាងជាទីមេត្រីដូចបានជម្រាបពីខាងដើមមុននេះបន្តិចរួចទៅហើយថាវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីសម្រាប់រាត្រីនេះគឺផ្ដោតទៅលើប្រធានបទនៃផលវិបាកនៃការបោះឆ្នោតដែលគ្មានគណៈបកប្រឆាំងចូលរួមនិងមេរៀនពីប្រទេសនៅក្នុងតំបន់អាស៊ានដែលផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បទពិសោធន៍ពីប្រទេសម៉ាឡេស៊ីជាគំរូនៅក្នុងរាត្រីនេះគឺយើងមានវាគ្មិន2រូបគឺលោកកុលបញ្ញាបាទប្រធានឬក៏ជានាយកប្រតិបត្តិគណៈកម្មការដើម្បីការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាហៅកាត់តា Conference និងលោកយងកំអេងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបាទលោកទាំងពីរនឹងចូលខ្លួនមកបកស្រាយនៅក្នុងប្រធានបទនេះក៏ប៉ុន្តែលោកអ្នកនាងក៏អាចចូលរួមនៅក្នុងកម្មវិធីរបស់យើងបានដែរតាមរយៈការបញ្ចេញយោបល់តាម Facebook ក៏បានតាមរយៈទូរស័ព្ទក៏បានដែរលោកអ្នកនាងគ្រាន់តែផ្ញើលេខសរសេរលេខទូរស័ព្ទនៅក្នុងខ្ទង់ Comment របស់ Facebook របស់អាស៊ីសេរីនៅពេលនេះហើយក្រុមការងារយើងខ្ញុំនឹងភ្ជាប់លេខទូរស័ព្ទទៅលោកអ្នកនាងដើម្បីអាចបញ្ចេញជាយោបល់ក៏អាចសួរជាសំណួរដល់វាគ្មិនរបស់យើងយើងមានសំណួររួចខ្លះទៅតែហើយដែលបងប្អូនយើងបានសរសេរនៅក្នុងទំព័រ Facebook របស់យើងដែលខ្ញុំនឹងអាចចោទសួរទៅវាគ្មិននៅពេលបន្តិចនេះឥឡូវសូមជម្រាបសួរលោកកុលបញ្ញានិងលោកយុគកំឯងបាទជម្រាបសួរបាទជម្រាបសួរបាទលោកទាំងពីរបានជម្រាបពីប្រធានបទយើងហើយឥឡូវនេះខ្ញុំសូមចាប់ផ្ដើមពីលោកកុលបញ្ញាទៅមុនព្រោះនៅក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះមានសារជាច្រើនដែលលោកបានសរសេរនៅលើទំព័រ Facebook របស់លោកតាក់ទងជាមួយនឹងការបោះឆ្នោតនៅឯប្រទេសម៉ាឡេស៊ីជាការពិតណាស់ការបោះឆ្នោតនៅប្រទេសម៉ាឡេស៊ីនេះគឺជារបបនយោបាយថ្មីមួយនៅក្នុងការដែលគណៈបកប្រឆាំងបានចែងអំណាចគណៈបកកាន់អំណាចដែលកាន់អំណាចក្រៃអំណាចរហូតដល់ទៅជាង6ទសវត្សរ៍នោះគឺ61ឆ្នាំឯណោះដែលមកដល់ពេលនេះលោក
មហាធិមហាមិតដែលធ្លាប់ធ្វើជានាយករដ្ឋមន្ត្រីតាំងតែពីយូរហើយគឺពីមុនធ្វើបាន22ឆ្នាំក៏ប៉ុន្តែឈប់យូរដែរហើយឥឡូវនេះគឺអាយុដល់ទៅ92ឆ្នាំឡើងមកកាន់គណៈបកប្រឆាំងរួមជាមួយនឹងប្រធានគណៈបកប្រឆាំងលោកអានវ៉ាអ៊ីប្រាហ៊ីមដែលកំពុងតែជាប់ពន្ធនាគារឯណោះកម្លាំងនេះបានធ្វើឲ្យគណៈបកប្រឆាំងឈ្នះឆ្នោតតើអ្វីដែលជាមេរៀនដែលលោកគិតថាជាបទពិសោធន៍និងឥទ្ធិពលមកដល់របបនយោបាយនៅប្រទេសកម្ពុជាឆ្លងតាមការបោះឆ្នោតនៅប្រទេសម៉ាឡេស៊ីនេះបាទសូមគុណបញ្ញាសូមអញ្ជើញបាទបាទសូមអរគុណតាមកម្មវិធីនៅអាស៊ីអាគ្នេយ៍យើងនេះមានអ្នកសិក្សាច្រើនគេបានរកឃើញថាមានការលំបាកណាស់ក្នុងការរៀបចំការបោះឆ្នោតមួយដែលអាចមានការផ្លាស់ប្ដូរគណៈបកនយោបាយក្នុងការដឹកនាំរដ្ឋាភិបាលហើយគេរកឃើញថាមានបញ្ហាដែលការផ្លាស់ប្ដូរនោះមិនបានទៅដោយរលូនទេតាមការបោះឆ្នោតមានតែរឿងបញ្ហាបះបោររបស់ប្រជាពលរដ្ឋហើយគេមានការសិក្សារកឃើញពីប្រទេសឥណ្ឌូនេស៊ីសម័យសូហាតូលោកសូហាតូឬក៏នៅហ្វីលីពីនសម័យលោកម៉ាកុសហើយនៅប្រទេសមួយចំនួនទៀតនៅអាស៊ីនេះយើងហ្នឹងមានបញ្ហាដែលគេរកឃើញថាការបោះឆ្នោតហ្នឹងជាមធ្យោបាយឬក៏ជាដំណើរការមួយដែលអាចឲ្យមានការប្រកួតប្រជែងរវាងគណៈបកកម្មអំណាចនិងគណៈបកប្រឆាំងក្នុងការផ្លាស់ប្ដូរអំណាចបានទេវានៅតែមានបញ្ហាក្នុងការបន្លាយបន្លំឬក៏ការគៀបសង្កត់ឬក៏ការបិទសិទ្ធទៅលើគណៈបកប្រឆាំងឬក៏ការមិនឲ្យអំណាចការមិនផ្ទេរអំណាចទៅឲ្យគណៈបកប្រឆាំងនៅពេលដែលឈ្នះឆ្នោតអញ្ចឹងមានការសិក្សាទិសដីនេះច្រើនប៉ុន្តែឥឡូវនេះវាមានការវិវត្តមួយដែលគួរចាប់អារម្មណ៍ប្រឆាំងនឹងទ្រឹស្ដីចាស់ហ្នឹងគឺថាយើងឃើញនៅប្រទេសគូមៀកន្លងមកនេះអ្នកណាក៏គ្មានសង្ឃឹមថានឹងមានការផ្លាស់ប្ដូរតាមការបោះឆ្នោតដោយពីគណៈបកប្រឆាំងជប់គូប្រជែងនៅឆ្នះឆ្នោតហ្នឹងអាចបានទទួលការផ្ទេរអំណាចពីបានដោយសន្តិវិធីប៉ុន្តែចុងក្រោយគេឃើញមានការប្រគល់ប្រជែងនឹងការបោះឆ្នោតមួយដែលមិនថាវាមិនសុក្រិត 100% ប៉ុន្តែដំណើរការទៅហើយគណៈបកប្រឆាំងឈ្នះហៀងទៅហើយក៏មានការផ្ទេរអំណាចដោយសន្តិវិធីនៅប្រទេសម៉ាឡេនេះក៏អញ្ចឹងដែរឥឡូវនេះគេឃើញអញ្ចឹងដែរមានអ្នកណាគេសង្ឃឹមថានឹងមានបញ្ហាការផ្លាស់ប្ដូរគណៈបកនយោបាយក្នុងការដឹកនាំរដ្ឋាភិបាលប៉ុន្តែឃើញមានការចាប់អារម្មណ៍គ្រប់គ្នាថាជាការនៃជាផ្អើលដែលមានការផ្លាស់ប្ដូរអំណាចហើយឥឡូវនេះឃើញខាងគណៈបកកម្មអំណាចហ្នឹងក៏លោកអតីតយុរ៉ាំត្រៃនឹងក៏គាត់សារភាពថាគាត់សុំចាញ់យ៉ាងទៅដោយសារការកាត់ក្តីរបស់ប្រជាប្រដ្ឋអញ្ចឹងការវិវត្តចុងក្រោយនេះឃើញថាការបោះឆ្នោតវាជាមធ្យោបាយមួយដែលអាចអនុវត្តបាននៅក្នុងអាស៊ីអាគ្នេយ៍យើងនេះហើយតាមរយៈឲ្យមានការគ្រប់ចែងរឿងគណៈបកកម្មអំណាចនិងគណៈបកប្រឆាំងនេះដើម្បីឲ្យមានការផ្លាស់ប្ដូរអំណាចបានបាទលោកកញ្ញាសំណួរមួយទៀតតកតងជាមួយនឹងចំណុចនេះដែរតើចំពោះការសង្កេតផ្ទាល់នៅក្នុងការតាមដានខ្លំមើលការបោះឆ្នោតទាំងនៅប្រទេសកម្ពុជាក៏ដូចនៅប្រទេសដទៃដែលលោកបានធ្លាប់ធ្វើកន្លងមកនេះតើតើមូលហេតុឬក៏កត្តាអ្វីខ្លះដែលធ្វើឲ្យរបបនយោបាយថ្មីដែលនាំឲ្យអ្នកនយោបាយនៅក្នុងប្រទេសចាស់ទុំផ្នែកនយោបាយទាំងនោះងាកមករកការរៀបចំការបោះឆ្នោតមួយដែលមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ជាជាងការដែលបោះឆ្នោតដែលមានតែក្រុមបកម្ខាងនោះបាទតាមពិតទៅប្រហែលជារឿងខុសខុសគ្នាដែរមិនមែនរឿងមានលក្ខណៈមិនដូចឡើយតែមានលក្ខណៈដូចថាវារួមអីដូចគ្នាទេប៉ុន្តែវាអាចខុសខុសគ្នាដែរដូចនៅប្រទេសគូមៀអញ្ចឹងវាអាចមកពីបញ្ហារឿងសម្ពាធសហគមន៍អន្តរជាតិផងដែរហើយនឹងសម្ពាធរបស់ប្រជាប្រដ្ឋនៅភូមិមានដែរព្រោះដោយសារគណៈបកប្រឆាំងនៅភូមិមានហ្នឹងជាគណៈបកដែរឈ្នះឆ្នោតឈ្នះឆ្នោតប៉ុន្តែរបបយោធាហ្នឹងមិនឲ្យស្ទេអំណាចឲ្យទៅគណៈបកប្រឆាំងតាមពិតជាគណៈបកកម្មណៃប៉ុន្តែគេមិនទេឲ្យអញ្ចឹងគេនាំនិយាយថាគណៈបកប្រឆាំងទៀតទៅហើយនឹងម៉ាឡេនេះខ្ញុំមើលទៅការផ្លាស់ប្ដូរនេះក៏ដោយសារការវិវត្តការប្រគល់ជ័យហ្នឹងក៏ចំក្រោយនេះគឺថាមានគណៈបកដែលធំធំហ្នឹងគេចងគ្នាដូចគណៈបកប្រឆាំងហ្នឹងគឺថាកន្លងមកក៏ប្រគួតដែរប៉ុន្តែប្រគួតមិនដែរចងគ្នាបានជាសម្ព័ន្ធណាឥឡូវនេះឃើញមានការចងគ្នាជាសម្ព័ន្ធអញ្ចឹងទៅនៅគណៈបកដែលលោក
ันวาให้ลูกมาเทียนึงก่อนเนี่ยชาวนั่นคือทางโดยสาขาจองสมควรอภิเษกเนี่ยเรียนกันนะปะช่างทมทมนั่นเติร์ดอภิเษกจองสมควรเพื่อจองสมควรเพื่อเนี่ยก็มีกำลังในโยบายครั้งตามก็ชนะชาวมาดอห้อยการว่าชาวอภิบอลใบนั่นเป็นก่อนก่อนชนะชาวปัตย์มันชนะอาสนะมันบานอาสนะอาสนะเลือกกันนะปะกรรมนายปัตย์สลักชาวก็ชนะปัตย์เลยนี่โดยสารมีการโจมตีประเทศไทยติดระบบคณะปะเนียนจังเต้ให้เงินการคอนโทรลปีลูกมหาเทียดเหล่าห้อยเท่าไอ้สมปองอภิบไม่นี่คือท่าจำประกาศปีปอนอภรานี่กลายเป็นประชาปีปอนอภไม่นี่คือท่ากฎหมายเนี่ยจังชนะตลอดชนะจังอัศนะนะจังระบบจังเต้เรื่องท้องแบบให้จะมาปีนโยบายระบบนโยบายได้คณะปะไปช่างเรียนสูตรปีระเบียบประกวดประเจนการประชาชนนั่นเต้ก็จับจองกรองสาขาเนี่ยดำไปเจอจุดนั้นอยู่ไหมก็ต้องมีการดำเนินต่อไปมันคือเกี่ยวเรื่องมวยเด็กป่าตะพูทำไมได้ในขนมปฏิมุ่งจุดนั้นบ่าพยายามนั่งซัวสมนัวแต่ตองเฉยมวยนั่งพาวิบะคลาเตอร์ลูกยงกุมเอ็กบรรทายช่ำจังบางไฮสมนัวเฉยมวยนั่งลูกกลปัญญาติดในขนมจุดนั้นยังได้กินเจ้โดยซาตายในขนมรบัดนโยบายในปฏิมาเลนี่คือในเปิลได้กันแอปการอำนาจการอำนาจยูชนามโดยลูกนาจิบราซานี่ลูกรองการจับประกันชรามนั้นในอำเภอปุกระลุยลาวปราบวอลเลียนลาวดอกเก้าดอกลายเนาะบันในท่าปอนเลียนลายเนาะในขนมนั้นคือเหมือนแม่นตรำแต่ปันนังเต้ก็มีประการรองการจับประกันปีกาได้ทั่วการอภิวัตเศรษฐกิจประเทศจีนนั้นทั่วเอาฉุนนอกแต่ดาวบาร์เต้โดยเจียการพัฒนากรมหุ่นเอาจันกรุบกรองในประเทศมาเลเซียก็มีชาร์ทให้นึงจุดนัดจังไกรกินนั้นคือแต่ตองจิมวยหนึ่งการล้างทลายคลังในการจุดนัยในโครงการรูนู้ได้ทั่วเอาไปเจียประวัติอัตรวมเหมือนบ้านโดยเจียการเหมือนไทม์ปุ่นไอจีดามละนั่งจังจุดนัดจังอันนี้ให้ทั่วเอาเนี่ยได้ประชังหนึ่งระบบประเทศมาเลเซียนั้นคือมีน่ะไว้คราวปีปังแปะเตลเนี่ยได้อาจนึงประตูระบบในบ้านดำใบพลาประตูระบบมวยอวิมีนกากายปลายหนึ่งพลาประตูไอ้แล้วเงี่ยมารบในขนมปฏิกรรมไปเชียร์ยืงวิ่งในขนมระยะเปจงคราวนี้โดยจะยืงดังต่างอักเนียให้ท้าระบบยืงนี่คือสระเลี้ยงขณีตันนึงภูมิชราคลั่งเชียงปฏิมาเลตรองท่าไฮพอลมวยคือท่าคณะปะปฏิชนคณะปะการอำนาจนั่นคือเนปได้คณะปะสังครูจีดบานสำเร็จชนะเราแต่เชียงใบเลียนบันในทาสเตอร์แต่แปะกันดาแต่ให้สายสบูนจุดสายสตามเพียร้อยโดยการขณะปะในไงภูมิเนื้อเป็ดชนะชนะให้ขณะปะการอำนาจมันเอาสำเร็จชนะได้ใบจีแข็งรูปเนื้อใส่องซานสุขชินเนื้อขนมเตี้ยนั่งหลุดดอกเชียงหมดไปชนะติดติดอ่ะแล้วบะยังมือเนื้อขนมระบบนี้ตาตาหนึ่งมีนเอาไว้กัดหลังจุดปูโลโก้ปัญญาได้จีเนี่ยตามดานทนายนี้ตาตาอ่ะไว้ได้จีพาวิบะเนื้อขนมเป็ดได้ปะจีปรวัตตรายการจุ่มเรือดำใบเมียนกาพลาปโดหายคางขณะปะการอำนาจพี่ยิมเรียงตุบจุ่มเรือนี่จะให้บานเกียรติกุมอันตรายให้เกียรติเสกสกุลได้จำเทเพ่งกดแจกเกียรติธาเอาเงินการวัชนาบมวยดาวิสไรจนท้อบรรดากดไทยปีมวยติดเตลแต่ชอบบรรจังฉันจะระบบเกียรติกรอดการชอบบรรจังฉันจะเกียรติกรอดนั่นเป็นเจ้าท้าแล้วจะมีการวัชนาบมวยที่หายท่าบานประกอบองค์เลขาจีนเย็นเล็กเช่นบันไดท่าประกอบมีการควบคุมเจ้าหน้าที่ขณะการงานในขณะปะไปช่างหรือขนมบรรดาการระบบเกียรติกรอดนั้นสมได้ฉันจะในปัจจัยชั้นแก่ปัจจัยเตะขนมกาเชื่อเรื่องคณะปะอยู่ไม้ได้รวมเป็นจัดเกียร์เซ็ตระเบียงคณะปะกรรมนัดในคณะปะไปช่างในคณะปะไปช่างขนมในนี้คือยึดทางคณะปะได้มีกำลังอำนาจขนมกาผู้ปัจจัยนั้นพักให้ในคณะปะท่านอำนาจได้นั่นคือให้ทางคณะปะไปช่างในปปวนเวสต์มินสเตอร์นั่นหมายถึงเชื่อคณะปะทีปีในคณะปะเนี่ยชาวนั้นเป็นได้ก่อโจทางรัฐไทยบ้างเลยมีอาสนะทางรัฐเพียบก็มันโจดักมอมรัฐบาลจะง่ายก็ใครในเชียงคณะปะไปช่างในปฏิกรรมไปเชียงไปจังในคณะปะผู้เชียงนั้นก็ใครเชียงคณะปะไปช่างให้ลงในปกครองเวสต์มินสเตอร์นั่นไอ้ที่เตรียมที่เอาเมียนการก็ควบเชิงด้วยเรื่องรัฐการนั้นในคณะปะไปช่างนั้นในน้องการวัชนาทมุ้ยที่ให้รัฐวัชนาทเปิดก่อนตามโอกาสเป็นเจตไตเปิดก่อนบาทอากลุกลปัญญาชมสมสแลนติกได้ซาแต่ยังมีนในสไลมันเนี่ยมาปีคางคาดซิมเรียบได้ยังบานพิจกสายตุลทรัพย์คือสไลโอนบ่าสมเชิงสูวิคมันระบายยังแต่มาลองเต้บ่าอะโลบาทบานเชิงบานเชิงอ
Alo, bạn bóng xoay ôn mà bị kháng xin riêng bóng cầm phung tại nơi khăn bần đá như thế này và hạ chị bóng xoay đặt bạc tờ hai. Anh lấy khi xong chế liệt ở các này nhịn mà lúc dùng cầm ên vinh bắt đoàn. Bố cách ca ông ca rồi bỏ lúc nâng miên bị xoan tiệp hiệp nơi khăn năng cư bà này thà ông ca đầm bay ca áp vọt nâng xoan tiệp hiệp nơi khăn bật tế cam bì chìa. Lúc dùng cầm ên nơi khăn ca đầm bay ở miên xoan tiệp hiệp tàng phơi cài tàng phơi chật nâng cư toa ការទៀនទាចង់បានអ្វីមួយហើយមានយុទ្ធធរមកដល់ពេលនេះ ទាំងសហគមន៍អន្តរជាតិទាំងមជ្ឈដ្ឋានទូទៅនឹងមើលឃើញអំពីភាពដែល ចំណាត់ការរបស់រដ្ឋាភិបាលមកលើគណៈបពប្រឆាំងដែលធ្វើឲ្យប៉ះពាល់ដល់ឆន្ទៈរបស់ប្រជាពលរដ្ឋដល់ទៅជាង3លាននាក់នេះគឺចាប់ផ្ដើមបដិថាប្រជាពលរដ្ឋមានការស្ងាត់ស្ងៀមមិនឃើញមានការក្រោកតវ៉ាដោយសារតែការគម្រាមកំហែងការសម្លុតបំភ័យអីនោះតើចំពោះលោកយងកំអេងនៅពេលនេះយល់ថាតើសន្តិភាពដោយដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនអះអាងថានឹងរក្សាឲ្យខាងតបានទោះក្នុងតម្លៃណាក៏ដោយនៅពេលដែលគ្មានវត្តមានរបស់គូម
ះពាល់ដល់ការរក្សាសន្តិភាពនេះបាទបាទរឿងសំខាន់គឺពាក់ព័ន្ធនឹងសន្តិភាពនិងស្ថិរភាពនេះសំខាន់ណាស់គឺជាត្រូវតែផ្លូវកាយត្រូវតែមានហើយកាលណាយើងអត់មានសង្គ្រាមមានអីណាគឺមានសន្តិសុខអីទៅណាមុនខ្លាចមានអ្នកណាដែលមកប៉ះពាល់ដល់សន្តិសុខរាងកាយយើងចូលលួចចូលផ្លន់អីហូរខែជាដើមនេះគឺនៅក្នុងនោះដែរគឺរឿងសំខាន់បំផុតគឺផ្លូវចិត្តផ្លូវចិត្តគឺបានន័យថាការទទួលអារម្មណ៍មួយដោយរីករាយដោយសប្បាយចិត្តបាទហើយនៅក្នុងនោះដែលយើងឃើញថាពោះបញ្ហាឧបសគ្គដែលចម្បងចម្បងខាងនយោបាយនៅក្នុងប្រទេសកម្ពុជាយើងដែលកាត់ឡើងនៅក្នុងប្រមាណខែចុងក្រោយនេះបាទជាពិសេសចុងឆ្នាំ2017នេះដែលយើងឃើញថាតែធ្វើឲ្យទាំងមតិជាតិអន្តរជាតិមានការខ្វាយខ្វល់ចំពោះបញ្ហាហ្នឹងពីព្រោះគេបារម្ភខ្លាចថាអត់មានសន្តិភាពនៅក្នុងចិត្តរបស់ប្រជាពលរដ្ឋហ្នឹងបាទតែយ៉ាងវិញទៀតគឺអាចនឹងធ្វើឲ្យវាមានការមានល្បឿនយឺតនៅក្នុងការអភិវឌ្ឍប្រទេសបាទប៉ុន្តែប្រជាពលរដ្ឋអត់មានសាមគ្គីភាពនិងសុខដុមរមនាជាមួយនឹងគ្នានឹងបាទហើយជាការពិតយើងឃើញថាទោះបីជាការដែលមានអំណាចនៃការនយោបាយខុសៗគ្នាក៏ដោយក៏ប៉ុន្តែរឿងដែលសំខាន់គឺលោកត្រាណាតែមានការអាយុយល់អធិស្ឋានគ្នាហើយនឹងសាមគ្គីភាពគ្នាបាទនយោបាយគូបបាក់នឹងមានការវិវត្តរីកចម្រើនទៅមុខលើបានដោយល្អប្រសើរបាទគឺជារឿងមួយសំខាន់បាទប៉ុន្តែជាមួយគ្នានោះទៅទៀតសតបាទយើងឃើញថានៅយើងបើយើងចលែកមើលទៅក្នុងការគ្រប់គ្រងការដាក់នំរត់វារឿងធំណាស់បាទអញ្ចឹងប៉ុន្តែវាមិនអាចនឹងធ្វើឲ្យប្រជាពលរដ្ឋសប្បាយចិត្តទាំងអស់គ្នាទេប៉ុន្តែប្រជាពលរដ្ឋភាគច្រើនអាចនឹងមានការសប្បាយចិត្តបាទនៅក្នុងចិត្តផ្លូវចិត្តបកគុណបានសប្បាយចិត្តបាទអញ្ចឹងហើយបានជាមានការប្រជាពលរដ្ឋខ្លះក៏មានទស្សនៈយល់ឃើញផ្សេងផ្សេងគ្នាអញ្ចឹងទៅបាទយើងដូចឧទាហរណ៍ដូចនៅម៉ាឡេស៊ីដែលកន្លងមកយើងឃើញថាលោកមហាធាហ្នឹងកាលគាត់នៅធ្វើជានាយករដ្ឋត្រីបកកាន់អំណាចហ្នឹងកាលពេលគាត់ធ្វើនាយករដ្ឋត្រីក៏អត់ដឹងថាតម្រូវការនៃសេរីភាពសារព័ត៌មានសេរីភាពនៃការបញ្ចេញមតិនោះវាធម្មតាទេនៅពេលដែលគាត់ឈប់ធ្វើជានាយករដ្ឋត្រីទៅគាត់យល់ពីតម្លៃសេរីភាពហ្នឹងពេលដែលគាត់និយាយទៅគាត់យកវិជ្ជាទូទាស់នៅក្នុងប្រទេសម៉ាឡេស៊ីហ្នឹងគេអត់បានចាក់ផ្សាយពេលនោះហើយដែលធ្វើឲ្យគាត់ហ្នឹងរិះគន់ថាប្រទេសម៉ាឡេស៊ីហ្នឹងគឺអត់មានសេរីភាពបច្ចេកទេសអត់មានសេរីភាពសារព័ត៌មានអីចឹងទៅបាទអញ្ចឹងគាត់ក៏រយៈពេលថ្មីៗនេះក៏គាត់បានភ្លក់សាកល្បងភ្លក់ថាតើគាត់មានឧបសគ្គយ៉ាងម៉េចក្នុងការធ្វើជាបរិឆាំងដូចជាកន្លងមកដែលតាមធម្មតាបោះឆ្នោតគេមិនដែលបោះថ្ងៃពុធទេគេបោះចុងសប្តាហ៍ឯងប៉ុន្តែ
គេបោះថ្ងៃពុទ្ធទេសនាគណៈបកគាត់ហ្នឹងក៏មានតែនឹងអត់បានជួយឈ្មោះដែរព្រោះអីគេត្រូវបាននៅគណៈកម្មការជាតិរៀបចំការបោះឆ្នោតហ្នឹងមិនអោយចុះឈ្មោះទៀតប៉ុន្តែប្រឹងទៅតុលាការកំពូលដែលថាតុលាការកំពូលហ្នឹងក៏គេសម្រេចដោយមានយុត្តិធម៌ដែរក៏គាត់បានគណៈបកក្រុមសម្ព័ន្ធតែប្រចាំរបស់គាត់នោះបានជួយឈ្មោះទៅបានជួបស្នោតែចឹងទៅបានចឹងបានន័យថាគាត់បានសាក់លបងនេះចឹងបានន័យថាមានរៀនបបិសោតហ្នឹងគឺនឹងធ្វើឲ្យគាត់យល់ថាយ៉ាងម៉េចបានចឹងអាចពេលគាត់ធ្វើជាបកកណ្ណាយហ្នឹងគាត់អាចនឹងបើច្រកបើផ្លូវយ៉ាងម៉េចដើម្បីឲ្យគណៈបកដែលកណ្ណាយគាត់ទៅផ្លាយទៅជាបកជាងវិញហ្នឹងអាចនឹងមានឱកាសមានសេរីភាពក្នុងការប្រគល់ទិជ័យស្មើស្មើគ្នាទៅថ្ងៃក្រោយទៅបាទដើម្បីឲ្យជំនាញដំណើរការនោះឲ្យវាពិតទៅជារលូនទៅមុខតទៀតកុំឲ្យមានបញ្ហាដូចឬក៏ឧបសគ្គដោយកាលគាត់នៅជាបពឆាំងអញ្ចឹងបាទហ្នឹងគឺបើសិនគាត់គិតអញ្ចឹងគឺនៅជារឿងមួយប្រប្រៃឲ្យតែធ្វើឲ្យទិជ័យបរដ្ឋហ្នឹងអាចនឹងមានស្រីសុខមានសន្តិភាពនៅក្នុងចិត្តនឹងច្រើនដែរបាទព្រោះថាពូក្រុមអ្នកកណ្ដាលណាយនិងក្រុមអ្នកប្រឆាំងគឺសត្វធានាអ្នកគ្រប់គ្រងដោយដូចគ្នាអញ្ចឹងហើយនឹងចំនួនក៏ច្រើនដូចតែគ្នាដែរបាទអញ្ចឹងគឺត្រូវការធ្វើម៉េចឲ្យទស្សនៈនិងការរួមហ្នឹងអាចជាបរិវត្តទាំងពីរក្រុមនោះគឺទទួលបានទាំងអស់គ្នាបាទបាទអរគុណលោកយងកំអេងតាក់តងជាមួយនឹងការភ្លក់រសជាតិនៅក្រៅគណៈបកកណ្ដាលអំណាចមកគណៈបកប្រឆាំងនេះគឺជារឿងដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកបានតាំងចិត្តឲ្យថាមិនអាចធ្វើទៅរួចទេហើយព្រោះទីឥឡូវនេះគឺគ្មានគណៈបកប្រឆាំងទេហើយសំណួរដែលភ្ជាប់នឹងលោកយងកំអេងនឹងដដែលនេះគឺមានលោកសុខុមមកពីប្រទេសម៉ាឡេស៊ីតែម្ដងលោកសុខុមសូមអញ្ជើញដើម្បីលោកអាចសួរទៅលោកទាំងលោកគុលបញ្ញាក៏បានលោកយងកំអេងក៏បានសូមអញ្ជើញអាឡូលោកសុខុមអាឡូបាទលោកសុខុមបាទជំរាបសួរបងបាទជំរាបសួរបាទបាទខ្ញុំចង់ជំរាបសួរសំណួរតែម្ដងគឺខ្ញុំចង់សួរថាឧបមាថាគណៈបកកណ្ដាលអំណាចហ្នឹងគាត់មិនបានឲ្យគណៈបកប្រឆាំងចូលរួមរបស់ឆ្នោតទេប៉ុន្តែធម្មតាអន្តរជាតិគេមិនទទួលស្គាល់ទេរឿងហ្នឹងប៉ុន្តែខ្ញុំចង់ដឹងថាបើសិនជាមិនមានការចូលរួមហើយការបោះឆ្នោតនោះមានតែអត់មានគណៈបកប្រឆាំងអញ្ចឹងតើវាមានរឿងអ្វីកើតឡើងចំពោះគណៈបកចំពោះប្រទេសកម្ពុជាអនាគតប្រទេសកម្ពុជាហើយទី2បើសិនជាមានការចូលរួមហើយគេទុកឲ្យគៀកមែនតើបានចិត្តនឹងខែកក្កដាមិនឲ្យចូលរួមតើមានអ្វីកើតឡើងបានវាចូលតែប៉ុណ្ណឹងបងអរគុណលោកសុខុមពីម៉ាឡេសំណួរលោកសុខុមនេះគឺដូចសំណួររបស់បងប្អូនដែលផ្ញើសំណួរតាម Facebook ហ្នឹងច្រើនណាស់បាទអញ្ចឹងសំណួរនេះគឺអាចចាប់ផ្ដើមលោកយងកំឯងដោយសារលោកភ្ជាប់នៅក្នុងប្រធានបទមិញនិយាយពីរឿងម៉ាឡេហើយលោកអាចចាប់ផ្ដើមមុនហើយនឹងទុកនីតិនេះឲ្យលោកគុលបញ្ញាតាមក្រោយបាទសូមអញ្ជើញបាទបាទចំពោះបញ្ហានេះខ្ញុំថារឿងដែលសំខាន់គឺយើងឃើញថាការណាគេនិយាយអំពីការបោះឆ្នោតដោយសេរីយុត្តិធម៌ខ្ញុំនិយាយតែពីគោលការណ៍នេះណាការបោះឆ្នោតដោយសេរីយុត្តិធម៌ជាទូទៅគឺគេនិយាយអំពីឱកាសស្មើស្មើគ្នាឱកាសស្មើគ្នានេះតាំងពីដំណើរការនៃការចាប់ដើមមកថាពេលវេលានៃការចូលឈ្មោះពេលវេលានៃការយុទ្ធនាការឃោសនាអីហោហែហ្នឹងគឺមានពេលវេលាគ្រប់គ្រាន់ដូចគ្នាក្នុងការចុះឈ្មោះក៏ដូចជាឈ្មោះអតិជនបកក៏ដូចជាឃោសនាជាដើមបានអញ្ចឹងបើជាកាលណាថាអត់មានពេលវេលានៃការឃោសនាឬក៏ឱកាសនៅក្នុងការធ្វើសកម្មភាពនយោបាយគេនិយាយទៅរួមបាទបើស្មើគ្នាទេបើន័យថាវាមានភាពមិនប្រក្រតីចលនាមួយកើតឡើងឬក៏កម្រិតនៃភាពសេរីយុតិធម៌ហ្នឹងគឺគេអាចកំណត់ទៅតាមហ្នឹងដែរបាទអញ្ចឹងវាជារឿងមួយសំខាន់បាទអញ្ចឹងបើសិនជាយើងមើលថាតើបើពេលលាខ្លីបាទកាលណាពេលលាខ្លីអាហ្នឹងគឺសំខាន់ផុតស៊ីសមនឹងសម័យគណៈបកមួយមួយតើថាខ្លួនឯងមានពេលលាគ្រប់គ្រាន់ទេក្នុងការរៀបចំឯកសារផ្សេងៗនៅដំណើរការគ្រប់បែបយ៉ាងនៅដើម្បីចូលរួមពួកជ័យហ្នឹងជារឿងមួយជាសំណួរដែលគាត់ត្រូវចោះសួរខ្លួនឯងទេបាទប៉ុន្តែបើសិនណាគាត់ថាគាត់ចូលរួមបានហ្នឹងគាត់ចូលរួមបានហ្នឹងគឺគ
ក៏អាចព្យាយាមរត់ដំណោះស្រាយណាមួយឬក៏គាត់ថាគាត់អត់ចូលរួមអីចឹងទៅបាទគឺជារឿងមួយសំខាន់បាទអរគុណលោកយងកុំអេងតបទៅនឹងលោកសុខុមមកពីប្រទេសម៉ាឡេស៊ីនេះដែរគឺលោកសំរងស៊ីបានលើកចំហរបស់លោកនៅក្នុងវេទិកាអាស៊ីសេរីដែលសម្ភាសន៍ដែរថាបើសិនជាពេលវេលានេះគឺវាគៀកណាស់ទៅហើយហើយគណៈបកសង្គ្រោះជាតិមិនអាចចូលរួមទាន់ពេលវេលាទេនោះគឺនឹងស្នើឲ្យមានការពន្យាពេលហើយលោកថាមិនខុសឆ្គងអីនៅក្នុងការស្នើឲ
ែរដែរឥឡូវលោកកុលបញ្ញាបើសិនជាសំណួរទី1មិញដែលលោកសួរថាគណៈបកសង្គ្រោះជាតិមិនអាចមានវត្តមាននៅក្នុងការបោះឆ្នោតទេការពិតទៅគឺនៅសល់ពេល3ថ្ងៃទេអញ្ចឹងនៅក្នុងការចោះឈ្មោះនេះគឺចាំចង់វាអាចផុតទៅហើយតើអ្វីដែលជាបញ្ហានៅពេលដែលគ្មានគណៈបកសង្គ្រោះជាតិចូលរួមដោយលោកសង្ឃុំសួរតើសង្គមអន្តរជាតិនឹងមានបដិកម្មយ៉ាងម៉េចហើយរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតនេះនឹងទៅជាយ៉ាងណាបាទលោកកុលបញ្ញាសូមអញ្ជើញបាទបាទខ្ញុំគាត់ថាការប្រគពចេញការបោះឆ្នោតវាត្រូវតែមានការចូលរួមគ្រប់ពិធីគណៈបកទាំងអស់ហើយជាពិសេសគឺគណៈបកកម្មនាយនិងគណៈបកប្រឆាំងអាហ្នឹងគឺគោលការណ៍បោះឆ្នោតដែលថាពិតប្រាកដមួយតាមបែបប្រជាធិបតេយ្យសេរីគូបកហើយបើកណាមានបញ្ហាអត់មានប្រគពចេញអញ្ចឹងអត់មានការចូលរួមប្រគពចេញត្រឹមត្រូវពេញលេញអញ្ចឹងបាននិយាយថាវាអាចប៉ះពាល់ខ្លាំងទី1នៅក្នុងស្តង់ដារអន្តរជាតិហ្នឹងគេនិយាយពីភាពស្របច្បាប់នៃការបោះឆ្នោតហ្នឹងឯងគេថាវាអាចខ្វះភាពស្របច្បាប់នៅការបោះឆ្នោតហ្នឹងខ្វះភាពស្របច្បាប់ហ្នឹងវាទី1វាអាចមិនឆ្លោះនៃឆន្ទៈរបស់ប្រជាពលរដ្ឋហ្នឹងឲ្យបានពេញលេញព្រោះវាមានភាពទីធំមួយនៃគណៈបកប្រឆាំងមួយអាចបានចូលរួមពួកជ័យអានឹងវាធ្វើឲ្យប្រជាប្រដ្ឋដែលគ្រប់គ្រងគណៈបកហ្នឹងគាត់មិនបានបញ្ចេញមន្តឆន្ទៈរបស់គាត់បញ្ចេញការសម្រេចចិត្តរបស់គាត់នៅក្នុងការគ្រប់គ្រងគណៈបកដែលគាត់ពេញចិត្តហ្នឹងបាទហ្នឹងមួយទី2ទៀតវាបញ្ហាគាត់ថាប្រទេសកម្ពុជាយើងបានចុះហត្ថលេខានឹងផលសេចក្តីបានឲ្យច្បាប់អន្តរជាតិច្រើនណាស់ជាស្មារតីនុអន្តរជាតិច្រើនណាស់តាមពីកតិកាសញ្ញាសិទ្ធិសញ្ញាហើយមានតាមពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសណាស់ឡាទាំងអស់ហ្នឹងសិតតតទៅនឹងគោលការណ៍ធំធំនឹងគោលការណ៍ប្រជាធិបតេយ្យសិទ្ធិនយោបាយតែដែលយើងបានចូលហត្ថលេខាថាយើងមានកាតព្វកិច្ចក្នុងការគោរពហើយបើសិនយើងមិនមានរៀបចំការបោះឆ្នោតនឹងតាមហ្នឹងវាអាចប៉ះពាល់ទៅនឹងការយើងមិនគោរពទៅតាមគោលការណ៍អន្តរជាតិចឹងហើយបានជាសហគមន៍អន្តរជាតិអង្គការសហជាតិគេតែងតែលើកពីបញ្ហានឹងស្នើឲ្យរដ្ឋាភិបាលធ្វើការចិច្ចដាក់អំពីការរៀបចំការបោះឆ្នោតនៅពេលខាងមុខនេះឲ្យមានការបោះឆ្នោតមួយដោយសេរីយុត្តិធម៌មានការចូលរួមពេញលេញគ្រប់គណៈបករួមទាំងគណៈបកកម្មនាយនិងគណៈបកប្រឆាំងនៅក្នុងការគូបញ្ចេញការបោះឆ្នោតខាងមុខនេះបាទលោកកុបញ្ញាអរគុណលោកកុបញ្ញាអញ្ចឹងនៅក្នុងសំណួរហ្នឹងមានអ្នកដែលផ្ញើតាម Facebook នោះលោកសួរអញ្ចឹងទៅវិញថាវាថាសេរីពហុបកហ្នឹងគឺរដ្ឋាភិបាលអះអាងឲ្យថាគេមានគណៈបកឯច្រើនចូលរួមហើយមួយយ៉ាងទៀតគាត់លើកជាឧទាហរណ៍មួយដូចនៅប្រទេសចិនប្រទេសចិនការរៀបចំគណៈបកនយោបាយអីគឺគេមានបកតែមួយឬក៏មិនមានការប្រគពបច្ចេកញឯច្រើនហើយប្រទេសគេនឹងនៅតែរីកចម្រើនអីអញ្ចឹងហាត់អីបានជាមានការដាក់សម្ពាធមកលើប្រទេសកម្ពុជាដែលត្រូវតែមានការចូលរួមពីគណៈបកប្រឆាំងតើលោកកុលបញ្ញាបកស្រាយយ៉ាងម៉េចទៅនឹងអ្នកដែលសួរសំណួរយើងនៅក្នុង Facebook នេះបាទយើងដូចនិយាយទៅដែរយើងមិនមែនត្រឹមមានអ្នកកតបកិច្ចចំពោះច្បាប់អន្តរជាតិធំៗដែលខ្ញុំបាននិយាយខាងដើមតាំងពីកតិកាសញ្ញាសិទ្ធិសញ្ញានានាដែលយើងមកចុះឆ្លាក់ហត្ថលេខាហើយមានរួមទាំងកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងគេនិយាយអំពីរឿងដែលយើងត្រូវតែគោរពតាមគោលការណ៍ប្រជាធិបតេយ្យសេរីភាពហើយនិងការបោះឆ្នោតមួយដោយសេរីយុត្តិធម៌ហើយដែលឡែកនៅក្នុងរដ្ឋធម្មនុញ្ញយើងក៏បានចែងដែររដ្ឋធម្មនុញ្ញយើងចំពោះទី15គេនិយាយពីការបោះឆ្នោតមួយតាមស្រីតាមគោលការណ៍សេរីនិងយុត្តិធម៌ហើយតាមបែបប្រជាធិបតេយ្យសេរីភាពប្រទេសកម្ពុជាយើងខុសពីប្រទេសចិនប្រទេសកម្ពុជាយើងដូចខ្ញុំនិយាយរដ្ឋធម្មនុញ្ញយើងគេនិយាយអំពីការបោះឆ្នោតប្រជាធិបតេយ្យសេរីភាពហើយគោលការណ៍ប្រជាធិបតេយ្យសេរីភាពហ្នឹងរដ្ឋធម្មនុញ្ញប្រទេសកម្ពុជាយើង
ban bị chết mà hai mình ai miền cái nắp bạc vô bài sẽ phía na để trong thưa cá bạc đồ cô cá nó ba nè cô cá pì hai những riêng cô cá bị chết tại thời phục ban ngay để mình ai miền nam màu thưa cá rót rót phía nè cái nang lý ấy bọc bạc đồ ba nè bạc đồ việc của khu vực dương tự thưa này nhờ rót hai chăng nhìn đi thành chăng cho ban chia hai năm đây cho ban này cái cô can tầm khăn này để dương ban từ tua vô thầy cô can nó kể cho nó khi dương vô tầm lay cô can nó để đọc phía sau cả nó vót đỏ pi sạc cô mặt trái chết này kia vô siêu mai này cả bao nhiêu đó sẽ giúp thoa cả trục bị chết tại sao bạn nói này thua ở đi để kia miền thề phía miền sơn phía miền miền cà ri chập ran từ chẳng chẳng kiếp rung rương thang sẽ được cách và chẳng kiếp rung rương thang dấu bài hay nâng quân đồng kiếp nâng chỉ vật ý lạng lạng để khơi nhiên chúc chi nâng tế sản á hay nhưng mình nhìn vài trí rõ và tại bất kỳ dương nâng bê để dương và admin cố cáo nâng dương rung tục về tình yêu khá nâng dương thỏa bài tạm phí dương đã cực rung nhìn bạc tầm mùi nâng dương mình ai tình dây ở chỗ này thì chân mắt tay thì chuẩn dưỡng tích mày dưỡng bàn sạch bong tích chào mày để dưỡng tay miền cao bắt đầu đặt ngon tập bạc mùi dưỡng miền cao đi dưỡng dưỡng miền cao đi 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 dưỡng ប្រហែលជាយើងដាច់លោកកុលបញ្ញាហើយឥឡូវលោកយើងកំអេងលោកប្រហែលជាយើងកំអេងលោកកុលបញ្ញាតើលោកមានអនុសាសន៍អីទេក្លែងបន្តិចទៅដើម្បីថាឲ្យដោះស្រាយបញ្ហានេះឲ្យបានបាទខ្ញុំគិតថាយើងខិតខំធ្វើបែបអាចារ្យរបស់ឆ្នាំនោះប្រកបទៅតែគេអាចទទួលស្គាល់បានទាំងជាប្រវត្តិដែលចូលរួមនៅក្នុងការបោះឆ្នោតនោះក៏គេអាចឲ្យតម្លៃទទួលស្គាល់ណាបាទពីស្របច្បាប់ពីស្របច្បាប់ហ្នឹងមិនមែនមានតែតោះក្នុងច្បាប់បោះឆ្នោតនោ
hay nâng ba trop tơ tam ka thom thom antra chiet da tẹt tên tơ nâng ka bọch nọt muay tam bẹt chiet tập tai srei phụ pạ nâng ka ba អរគុណលោកគាត់បញ្ញាហើយលោកយើងកុំអីលោកមានពេលប្រហែលជាកន្លះនាទីលោកអាចមានអនុសាសន៍អីដែរទេនៅក្នុងចំណុចនេះបាទបាទជាចុងក្រោយខ្ញុំយកថាសូមសំណូមពរថាឲ្យអ្នកនយោបាយទាំងអស់គឺយើងព្យាយាមខិតខំស្វែងរកដំណោះស្រាយនយោបាយហើយគិតគូរអំពីផលប្រយោជន៍ជាតិជាធំហើយយើងកុំការធ្វើនយោបាយគឺគាត់ថាស្វែងគំនិតលើទស្សនៈ ប៉ុន្តែមិនគួរចាត់ទុកគ្នាជាសត្រូវទេបាទព្រោះយើងជាពជាជនខ្មែរតែមួយបាទអរគុណលោកទាំងពីរណាស់ហើយក៏សូមអធិស្ឋានដល់បងប្អូនដែលយើងខ្ញុំមិនអាចភ្ជាប់ខ្សែទូរស័ព្ទឲ្យទាន់ទាំងអស់ទេដោយសារតែពេលវេលាយើងខ្លីហើយអ្នកខលចូលក៏ច្រើនអ្នកផ្ញើខមមិនមកក៏ច្រើនអរគុណលោកទាំងពីរដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានសម្ភាសន៍ក្នុងវេទិកានេះហើយសូមជម្រាបលាបាទជួបគ្នាក្នុងវេលាក្រោយទៀតបាទ បាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទើបតែបានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីក្នុងរយៈពេល1ម៉ោងចាប់តែត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា